ការប្រកួតប្រជែងប្រធានាធិបតីអាមេរិកកំពុងមានការជំរុញយកឈ្នះពេញទំហឹងយើងនឹងសង្គ្រោះសេដ្ឋកិច្ចយើងនឹងសង្គ្រោះវណ្ណៈកណ្ដាលដល់ពេលបើកទំព័រថ្មីហើយប៉ុន្តែមន្ត្រីអាមេរិកថាការប្រកួតប្រជែងនេះមានរុស្ស៊ីចូលរួមPresident Vladimir Putin's មជ្ឈដ្ឋានផ្ទៃក្នុងរបស់លោកប្រធានាធិបតី Vladimir Putin រួមមានលោក Sergey Kiryenko បានណែនាំឲ្យក្រុមហ៊ុនទំនាក់ទំនងសាធារណៈរុស្ស៊ីផ្សព្វផ្សាយព័ត៌មានមិនពិតឧបត្ថម្ភដោយរដ្ឋជាផ្នែកនៃកម្មវិធីដើម្បីជះឥទ្ធិពលដល់អ្នកបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2024បើតាមការចោទប្រកាន់របស់អាមេរិកផ្នែកមួយនៃផែនការនេះរួមមានការបន្លំជាគេហទំព័រព័ត៌មានរាប់សិបជះឥទ្ធិពលលើការពិចារណារបស់អ្នកបោះឆ្នោតអាមេរិកអំពីបញ្ហាសំខាន់ផ្នែកមួយទៀតពាក់ព័ន្ធនឹងប្រព័ន្ធផ្សព្វផ្សាយ RT គាំទ្រដោយរដ្ឋរុស្ស៊ីត្រូវបានចាប់ប្រកាន់ពីបទប្បញ្ញត្តិលើជិត10លានដុល្លារឲ្យក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយនៅសហរដ្ឋអាមេរិក To pay unwitting Americans គេចំណាយលុយរាប់លានដុល្លារឲ្យជនជាតិអាមេរិកដែលមិនដឹងខ្លួនផ្សព្វផ្សាយសាររបស់វិមានក្រឹមឡាំងជាអតិពលលើការបោះឆ្នោតអាមេរិកនិងបំផ្លាញប្រជាធិបតេយ្យរុស្ស៊ីបានបដិសេធការចាប់ប្រកាន់នេះនេះជាអារម្មណ៍ខ្លាចរុស្ស៊ីជាការវាយប្រហារសេរីភាពបញ្ចេញមតិជាការរើសអើងហើយវាជាល្បិចដ៏កខ្វក់បំផុតរបស់សហរដ្ឋអាមេរិកនិងជាការប្រើអបាយកលជ្រៅអំឡុងពេលបោះឆ្នោតមន្ត្រីអាមេរិកថាការបដិសេធបែបនេះគួរឲ្យអស់សំណើចការវាយតម្លៃស៊ើបការណ៍សង្កត់ដែលផ្សព្វផ្សាយនៅដើមខែនេះថារុស្ស៊ីជាប្រទេសមានឥទ្ធិពលគំរាមកំហែងសកម្មបំផុតចំពោះការបោះឆ្នោតនេះពេលខាងមុខដោយមានបំណងបង្កើនឱកាសរបស់អតីតប្រធានាធិបតីលោកដូណាល់ត្រាំហើយបន្តមកគឺអ៊ីរ៉ង់លោកមារីកាឡិនរដ្ឋមន្ត្រីយុទ្ធសាស្ត្រសហរដ្ឋអាមេរិកថ្លែងថា We have observed increasingly aggressive យើងបានសង្កេតឃើញសកម្មភាពរបស់អ៊ីរ៉ង់កាន់តែកខ្លឿនអំឡុងពេលបោះឆ្នោតនេះនោះរួមមានសកម្មភាពថ្មីថ្មីដោយប្រទេសអ៊ីរ៉ង់លើយុទ្ធនាការរបស់អតីតប្រធានាធិបតីលោកត្រាំនិងជៀសវាងលទ្ធផលឆ្នោតដែលអ៊ីរ៉ង់ចាត់ទុកថាប្រឆាំងប្រយោជន៍របស់ខ្លួនមន្ត្រីស៊ើបការណ៍សម្ងាត់អាមេរិកថាប្រទេសចិនក៏កំពុងធ្វើយុទ្ធនាការប្រព័ន្ធផ្សព្វផ្សាយសង្គមខ្នាតតូចធ្វើឲ្យប៉ះពាល់ដល់បេក្ខជនដែលចិនគេថាជាអរិភាពចំពោះរដ្ឋាភិបាលក្រុងប៉េកាំងប៉ុន្តែសំណួរថាតើការរៀបរៀងសហរដ្ឋអាមេរិកមានលទ្ធផលឬអត់ I don't think so ខ្ញុំមិនគិតថារហូតមកដល់ពេលនេះរឿងនេះបានក្លាយជាបញ្ហាកំពូលដែលអ្នកបោះឆ្នោតអាមេរិកភាគច្រើនកំពុងតាមដានប៉ុន្តែវាពិតជាសំខាន់សម្រាប់អ្នកបោះឆ្នោតយល់ពីអ្វីដែលកំពុងកើតឡើងនិងរបៀបដែលពួកគេអាចជាកូនអុកនោះដូច្នេះជួនជាតិអាមេរិកមានរឿងច្រើនត្រូវគិតនៅពេលត្រៀមរបស់ឆ្នោតពីទីក្រុង Lowell, Massachusetts ខ្ញុំពិនស៊ីសវណ្ណ VOA